ួស្តីបន្តទៅនេះយើងបន្តចូលមកកាន់ជំពូកទី4នាទីរបស់ប្រូតេអ៊ីននៅក្នុងសារពាង្គកាយនិងមេរៀនទី1និយាយអំពីអាមីណូអាស៊ីតបាទចឹងយើងស្គាល់តម្រងរបស់អាមីណូអាស៊ីតគឺតម្រងរបស់វាគឺខុសតេរ៉ាឌីកាល់អ៊ីទេបាទតម្រងទូទៅគឺមានអាស៊ីតកាបូអ៊ុសាលិកហើយនឹងមានអាមីនតែប៉ុណ្្នឹងឯងស្វើចាំបាទចឹងយើងចូលមកកាន់មេរៀនរបស់យើងគឺថាក្រពះវារស់មានប្រូតេអ៊ីនជាសមាសធាតុគីមីនៃជីវិតណាគឺជាសមាសធាតុគីមីនៃជីវិតគ្មានប្រូតេអ៊ីនគឺគ្មានជីវិតបាទប្រូតេអ៊ីនបង្កឡើងបានគឺអាស្រ័យទៅលើច្រវាក់កាចងជាសម្ព័ន្ធនៃអាស៊ីតអាមីណេបាទនៃអាស៊ីតអាមីណេយើងមើលតម្រងរបស់អាស៊ីតអាមីណេវិញក្របសារសកម្មភាពទាំងអស់របស់សារពាង្គកាយត្រូវការប្រូតេអ៊ីនជាចាំបាច់ពីព្រោះវាជាសមាសធាតុជាសមាសធាតុគ្រឹះនៃជីវិតបាទប្រូតេអ៊ីនជាសារធាតុសរីរាង្គសំញាំនៃផ្ទុកយើងគិតលើសារធាតុគីមីគឺមានអាតូមកាបូនអ៊ីដ្រូសែនអុកស៊ីសែនអាសូតហើយជួនកាលយើងក៏អាចមានពពួកពូស្វាពួកស្ពុនធួផងដែរក្រុមម៉ូលេគុលប្រូតេអ៊ីនត្រូវបង្កើតឡើងពីសារធាតុងាយយើងហៅសារធាតុងាយឬយើងហៅថាម៉ូណូមៀររបស់អាស៊ីតអាមីណេអាស៊ីតអាមីណេអាស៊ីតអាមីណេនីមួយៗគឺមានបង្គំកាបូស៊ីលបាទខ្ញុំនិយាយមិញគឺមានកាបូស៊ីលហើយមានបង្គំអាមីននិងមួយអាតូមកាបូនហើយមួយអាតូមអ៊ីដ្រូសែននិងអ្វីដែលវាអាចផ្លែបានគឺរ៉ាឌីកាល់អ៊ីបាទយើងមើលអានេះកាបូនមួយហើយភ្ជាប់ជាមួយនឹងអ៊ីដ្រូសែនញឹមដោពួយមកជាពួពណ៌នេះយើងមានរ៉ាឌីកាល់អ៊ីបាទផ្សេងពីនឹងគឺ CH NA NH B COO ដូចគ្នាបាទហើយបើយើងលាតមកយើងឃើញមានថាមានអ៊ីដ្រូសែនមួយណាហើយ C ដាក់សម្ព័ន្ធពីជាន់ O ហ្នឹងវងជារូបមន្តលារបស់កាបូអ៊ុសាលិកអាស៊ីតហើយនេះគឺជារូបមន្តលារបស់អាមីនហើយអ្វីដែលខុសផ្លែកហ្នឹងគឺកន្លែងនេះកន្លែងនេះគឺអ៊ីមាន20បាទគឺមាន20ដែលធ្វើឲ្យអាស៊ីតអាមីណេហ្នឹងក៏មាន20ប្រភេទដែលខុសគ្នាដែរបាទនៅក្នុងសត្វនិងមនុស្សអាស៊ីតអាមីណេគឺមាន20ប្រភេទដែលនៅកម្រិត pH ស្មើ7ឬ pH នឺតនេះមនុស្សកាបូអ៊ុសាលិកអាស៊ីតបំបែកទៅជាអ៊ីយ៉ុងកាបូអ៊ុសាលាតហើយនឹងអាមីននឹងគឺនៅជាទម្រង់អាស៊ីតវិញបាទគឺទម្រង់អាមីញ៉ូមបាទដូចនេះអាស៊ីតអាមីណេនីមួយៗគឺមានលក្ខណៈជាអាស៊ីតនិងជាបាសបាទវាមានលក្ខណៈជាអាស៊ីតត្រង់ថាវាចំណូលរបស់បងប្រូតុងកាបូអ៊ុសាលាតនឹងគឺជាបាសឆ្លាស់របស់អាស៊ីតកាបូអ៊ុសាលិកនឹងទៅ
អាមីញ៉ូមនេះគឺទៅច្បាស់ឆ្លាស់របស់អាមីនបាទអសុបតោជាអាស៊ីតឆ្លាស់របស់អាមីនអញ្ចឹងវាមានរ៉ាឌីកាល់អាស៊ីតមានរ៉ាឌីកាល់បាសនៅក្នុងបង្គំនឹងយឺមើនៅក្នុងតម្រងទី1របស់ប្រូតេអ៊ីនគឺអាស៊ីតអាមីណេមួយចំនួនបាទឬកំឡាយរបស់វាមានទីជាអ្នកនាំសារអញ្ចឹងអាស៊ីតអាមីណេរបស់វាគឺត្រូវមានទីជាអ្នកនាំសារគេឧទាហរណ៍ថាគ្លីស៊ីនអាស៊ីតគ្លុយតាមិចបើយើងមានគ្លីស៊ីននិងអាស៊ីតគ្លុយតាមិចសេរ៉ូតូនីនក្លាយមកពី tryptophan បាទ serotonin នឹងគឺយើងទទួលបានពី amino acid tryptophan ទាំងអស់នេះសុទ្ធតែជាអ្នកបញ្ជូនសារប្រសាទបាទវាគឺជាជាតិវាជាសមាជិកសម្រាប់បញ្ជូនសារប្រសាទដែលបញ្ចេញសារធាតុដែលវាជាសារធាតុដែលបញ្ចេញដោយកោសិកាប្រសាទហើយមានអត្តពលទៅលើទូនាទីរបស់កោសិកាកោដៅនិងសាច់ដុំគេនិយាយថាអ្នកប្រភេទ amino acid ទាំងអស់ខាងលើនេះមានគ្លីស៊ីនមានគ្លុយតាមិកមានសេរ៉ូតូនីនដែលសេរ៉ូតូនីននឹងគឺបានពីការប្រែការធ្វើការប្រតិកម្មមួយចាញ់ពី tryptophan ដែល amino acid ទាំង2ទាំង3ខាងលើនេះគឺជាអ្នកបញ្ជូនសារដែលបញ្ចេញនៅកោសិកាប្រសាទយមើប្រភេទផ្សេងផ្សេងនៃអាស៊ីតអាមីណេគេថាអ៊ីត្រូលីសម៉ូលេគុលប្រូតេអ៊ីនយើងទទួលបានម៉ូណូមៀគឺអាស៊ីតអាមីណេច្រើនបាទបើយើងបំបែកប្រូតេអ៊ីនទៅបាទតម្រងរបស់អាស៊ីតអាមីណេទាំងនោះយើងទាំង20ដែលគេរកឃើញនៅក្នុងម៉ូលេគុលប្រូតេអ៊ីនគេហៅថាជាអាមីណូអាស៊ីតស្តង់ដាអាមីណូអាស៊ីតអាស៊ីតអាមីណេគ្មានស្តង់ដាគឺជាអាស៊ីតអាមីណេដែលចាំបាច់ក្នុងមេតាបូលីសនៃកោសិកាប៉ុន្តែវាជាធាតុបង្ករបស់ប្រូតេអ៊ីនទេបាទអាមីនស្តង់ដានឹងគឺភាគច្រើនវាជាវាមាននៅក្នុងការធ្វើការមេតាបូលីសនៅក្នុងកោសិកាទៅការបំបែកអីជាដើមប៉ុន្តែវាមិនបានបង្កើតឬក៏មិនបានទៅផ្សំជាធាតុបង្កនៃប្រូតេអ៊ីននោះទេអញ្ចឹងបើយើងបំបែកប្រូតេអ៊ីនយើងមានតែ20ទេបាទប៉ុន្តែបើសិនជាអាមីណូអាស៊ីតផ្សេងផ្សេងទៀតហ្នឹងស្តៀងគ្នានឹងគឺមានដែរប៉ុន្តែមិនជាមិនមែនជាធាតុបង្ករបស់ប្រូតេអ៊ីនបាទយើងមើលអាមីណូអាស៊ីតទាំង20នេះយើងមើលទី1គ្លីស៊ីនគ្លីស៊ីនគឺងាយទេយើងចាំតែលើអ៊ីដ្រូសែនគឺឈ្មោះគ្លីស៊ីនបើសិនជាមេទីលគឺជាអាលានីនបាទពីព្រោះហ្នឹងគឺជារ៉ាឌីកាល់អ៊ីរបស់វាហើយតេសូប្រូពីលគឺអ៊ីសូប្រូពីលសំដៅអ៊ីសូប្រូពីលគឺឈ្មោះវ៉ាលីនបាទហើយបាទអ៊ីសូមួយទីលគឺជាលឺស៊ីនអានេះមួយមេទីលបើសិនយើងឃើញមានកាបូន4ប៉ុន្តែរូបនេះគឺឈ្មោះថាអ៊ីសូលឺស៊ីនកាបូន OH គឺសេរីន
ហើយកាបូនអូអេតែមានមេទីលខ្នៃមេទីលគឺត្រីអូនីនបាទហើយបើមានមានបង្គំហ្វេនីលអញ្ចឹងគេហៅថាហ្វេនីលឡាមីនបាទហើយបើសិនជាមានបង្គំហ្វេណុលគេហៅថាទីរ៉ូស៊ីនណាមានកាបូនអញ្ចឹងហើយមានបង្គំហ្វេណុលហើយកន្លែងនេះគឺធម្មតាវាមានហ្វេណុលដែរប៉ុន្តែវាជាបួងបិទហើយមានអាសូតនេះគឺ tryptophan បាទចំពោះខ្ញុំប្រៀបវាធំស្រួលមើលចំពោះនេះគឺមានមានបង្គំកាបូស៊ីឡាតអញ្ចឹងឈ្មោះថាអាស្ប៉ារ៉ាតហើយនេះក៏មានបង្គំកាបូស៊ីឡាតដែរប៉ុន្តែខ្សែកាបូនវាវែងជាងអញ្ចឹងឈ្មោះថាគ្លុយតាម៉ាតបាទចំពោះនេះមានស្ពាន់ធួនៅក្នុងខ្សែកាបូនខ្នែងនេះគឺជាមេថ្យូនីនហើយបើសិនជាមានបង្គំអាមីតអញ្ចឹងយើងឈ្មោះថាក្លុយតាមីតហើយនេះមានបង្គំបាទមានបាទអាមីនច្រើនហើយនឹងខ្សែកាបូន3តចេញពីខ្សែកាបូន3នៃខ្នែងនេះគឺឈ្មោះថាអាស៊ីនីនអាស៊ីនីនបន្តមកទៀតបើសិនជាខ្សែកាបូន4ហើយមានអាមីននៅពីក្រោមអញ្ចឹងអាមីននៅពីក្រោមអញ្ចឹងឈ្មោះថាលីស៊ីនបាទហើយសំកាបូន CHP SH ហ្នឹងគឺមានស្ពាន់ធួរហ្នឹងគឺ C ស្តេអ៊ីនហើយវងបាត់នៃអាមីនបាទយើងមានអាមីន2អញ្ចឹងឈ្មោះថាអ៊ីស្តេឌីនអ៊ីស្តេឌីនបាទហើយនៅពេលដែលវងបាត់ជាមួយនឹងអាមីននេះដែលជាធម្មតាគឺវានៅតំណេវាអត់ពាក់ព័ន្ធទេប៉ុន្តែយើងចាំស្រួលចាំជាងគេឈ្មោះប្រូលីននឹងគឺចងជាសាយក្លិកចង់ជារង្វង់នៃជាមួយនឹងអាមីនរបស់បង្គំមេទីកាបូនៃអាមីណូអាស៊ីតនឹងបាទចំពោះបាទអាមីនដែរគឺអានេះគឺមានយើងមានមេទីលតែមួយទេហើយមានបង្គំអាមីនអាមីតកន្លែងនេះគឺបង្គំមេទីអាមីតណាឈ្មោះថាអាស្ប៉ាអាស្ប៉ារ៉ាស៊ីនបាទអូខេជាងបើសិនជាយើងហៅឈ្មោះវាបាទវាយើងហៅឈ្មោះកាត់របស់វាបាទ LA គឺ alanine ALA ឬក៏បើសិនយើងសេកាត់តែម្ដងយើងសេ A ហើយបើយើងចាំបាច់សេឈ្មោះវាកាត់ខ្លីអញ្ចឹងស្រួលក្នុងការសរសេរបាទស្រួលនៅក្នុងការសរសេរស្រួលមិនទៅចាំមើលបើសិនជាឧទាហរណ៍ថាខ្ញុំមានប្រូតេអ៊ីនហើយប្រូតេអ៊ីននឹងគឺផ្សំឡើងដោយអាមីណូអាស៊ីតមានអាឡានីនណាខ្ញុំសេតា A O N C D ឧទាហរណ៍អញ្ចឹង
អីទៅវាមានអាលានីនភ្ជាប់ជាមួយនឹងអាសេនីនពីព្រោះអហ្នឹងគឺអាសេនីនដល់ពេល N ហ្នឹងគឺអាស្ប៉ារ៉ាស៊ីនហើយ C គឺជាស៊ីស្តេអ៊ីនហើយ D គឺជាអាស៊ីតអាស្ប៉ាតិកបាទអញ្ចឹងខ្ញុំបាច់សេជាអសអទេបាទឬក៏ខ្ញុំអាចសេថា LAA ភ្ជាប់ជាមួយនឹង ARG ឬក៏ភ្ជាប់ជាមួយនឹង ASN បាទអញ្ចឹងខ្ញុំអាចអានបានហើយវាពាក្យដូចជាកូដអញ្ចឹងបាទអញ្ចឹងអានេះយើងត្រូវធ្វើការជាមួយវាជាប្រចាំទៅយើងអាចចាំបាទឧទាហរណ៍ថា ASCII អញ្ចឹង ARG បតែអសកាត់យើងសេដោយអសអបាទ ASCII aspavacin គឺ S ASN គឺយើងអាចសេដោយអស N តែមួយក៏បាន ASCII aspartic aspartic យើងសេដោយអស D តាំងដោយអស D បាទអសកាត់ជាមួយអសហើយ ASCII stein stein គឺអស C អញ្ចឹងជាដើមបាទគឺតមក glutamic បាទអស GLU ឬក៏ផ្ដើមដោយអស E ឬក៏យើងសេកាត់ដោយអស E glutamate បាទអស Q glycine អស G histidine histidine ផ្ដើមដោយអស H តាំងដោយអស H បាទអ៊ីសូលេស៊ីនតាសអៃលេស៊ីនតាដសអែលលីស៊ីនលេស៊ីនលីស៊ីនតាដសខេមេតយូនីនតាដសអឹមហ្វេនីឡាមីនតាដសអេហ្វហើយប្រូលីនតាដសភីសេរីនយើងតាដសអេសហើយត្រីអូនីនយើងប្រាំដសធីបាទtryptophan បាទ tryptophan គឺយើងតាមរកសតឌឹបអសត W ឬក៏សត W tyrosine យើងប្រាប់សត Y valine ប្រាប់សត V បាទអញ្ចឹងបើយើងចាំទាំង20នេះយើងអាចរៀន genetic ស្រួលឯងងាយវាដូចជាអសអញ្ចឹងយើងមើល peptide វិញបាទឯទៅជា peptide acid amine ជា molecule តូចៗវារលាយនៅក្នុងទឹកដែរណាបាទហើយវាអាចជ្រាបតាមភ្នាសកោសិកាបាននឹងជ្រាបចូលទៅក្នុងកោសិកានៃសារពាង្គកាយងាយបាទទោះបីជាវារលាយក្នុងទឹកក៏ដោយបាទក៏វាអាចជ្រាបតាមភ្នាសកោសិកាបានដូចគ្នាធម្មតាភ្នាសកោសិកាតើតើវាជាប្រភេទគេហៅថាចូលចិត្តប្រេងលីពូហ្វីលិកទៅអាចងាយប៉ុន្តែអានេះដោយសារវាជាសារធាតុរលាយក្នុងទឹកអញ្ចឹងវាអាចក៏វាអាចជ្រាបចូលតាមភ្នាសកោសិកាបានដូចគ្នានៅក្នុងសារពាង្គកាយអាស៊ីតអាមីណេគឺភ្ជាប់គ្នាឡើងវិញហើយបង្កើតទៅជាប្រូតេអ៊ីនបាទប៉ុបទីតគឺជាអាស៊ីតអាមីណេ2ឬច្រើនភ្ជាប់គ្នាបាទបើយើងនិយាយទៅលើប៉ុបទីតគឺមានអាស៊ីតអាមីណេ2ឬក៏ច្រើនចងភ្ជាប់គ្នាចំណងប៉ុបទីតគឺកើតឡើងពីការភ្ជាប់រវាងអាស៊ីតអាមីណេ2គឺបង្គុំកាបូស៊ីលនឹងនៃអាស៊ីតអាមីណេ1បាទគឺយើងមានភ្ជាប់ដោយបង្គុំកាបូស៊ីលភ្ជាប់ជាមួយទៅនឹងបាទអាមីននៃអាស៊ីតអាមីណេមួយទៀតបាទហើយបដាច់ចាញ់មួយម៉ូលេគុលទឹកបើសិនយើងមើលយើងមានអាស៊ីតអាមីណេ A1 បាទទី1ហើយនឹងអាស៊ីតអាមីណេទី2អញ្ចឹងកន្លែងនេះ
កន្លែងនេះជាកន្លែងដែលត្រូវភ្ជាប់គ្នារវាងអង្គមកបូស៊ីលជាមួយនឹងអាមីនអញ្ចឹងដល់ពេលដែលយើងសំយោគដល់ពេលដែលយើងសំយោគយើងទទួលបានកន្លែងនេះបាទគឺ CO ជាមួយនឹង NH ដែលជាគេហៅថាកន្លែងចំណងពេបទីតហើយយើងផ្ដាច់មួយម៉ូលេគុលទឹកបាទហើយបើសិនយើងមានម៉ូលេគុល2ឈ្មោះថា D ពេបទីតបាទអាស៊ីតអាមីន2ភ្ជាប់គ្នាយើងហៅថា D ពេបទីតហើយអាស៊ីតអាមីនកាន់តែច្រើនច្រវាក់កាន់តែវែងយើងហៅពេបទីតផ្លាស់ប្ដូរតាមមួយចំនួនអាស៊ីតដូចជាគេហៅថា3ពេបទីតដែលមានភ្ជាប់3ជាដើមហើយតេត្រាពេបទីតភ្ជាប់4បើច្រើនច្រើនច្រើនទៅអញ្ចឹងយើងហៅថាប៉ូលីពេបទីតជាដើមឥឡូវយើងឧទាហរណ៍យើងមើលយើងមានអាមីណូអាស៊ីតនេះប្រមាណយើបើយើងចង់ដឹងសម្ព័ន្ធពេបទីតយើងគឺយើងមើល1បាទ2 3កាលណាមាន3ពេបទីត3បូក1បាទស្មើឲ្យ4អាមីណូអាស៊ីតអញ្ចឹងយើងមានអាមីណូអាស៊ីតទី1អាមីណូអាស៊ីតទី2អាមីណូអាស៊ីតទី3និងអាមីណូអាស៊ីតទី4បាទអញ្ចឹងកាលណាវាមាន4អាមីណូអាស៊ីតអញ្ចឹងគឺយើងឈ្មោះថាតេត្រាពេបទីតបាទអាស៊ីតអាមីណេភ្ជាប់គ្នាច្រើនបង្កើតបានគេហៅថាប៉ូលីពេបទីតប៉ូលីប្រែទៅច្រើនបាទហើយច្រវាក់ប៉ូលីពេបទីតបត់បែនជាច្រើនផ្នត់បាទបង្កើតបានជាតម្រងរបស់ប្រូតេអ៊ីនមានតម្រងទី1តម្រងទី2តម្រងទី3បាទតម្រងទី1តម្រងលាតអញ្ចឹងបាទតម្រងទី2តម្រងបត់តម្រងទី3តម្រងទី4របស់ប្រូតេអ៊ីនបាទអញ្ចឹងយើងនឹងហើយការនៅពេលអាមីណូអាស៊ីតច្រើនតគ្នាបង្កើតបានទៅជាប្រូតេអ៊ីនបាទមេរៀននេះក៏ជាប់ទៅនឹងសូមអរគុណ